ហើយដឹងក្រុងនឹងឈុតឈ្មោះជាប្រធាននីតិប្បញ្ញត្តិម្ដងទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2024 ប្រធានាធិបតីสหรัฐអាមេរិកលោក Joe Biden បាននិយាយនៅថ្ងៃពុធថាលោកមានបំណងឈរឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឆ្នាំ2024ហើយបំណងជានឹងធ្វើការសម្ raiz ចិត្តជាចុងក្រោយនៅដើមឆ្នាំក្រោយកម្រងនេះកើតឡើងបន្ទាប់ពីគណៈបកប្រជាធិបតីទទួលបានលទ្ធផលល្អគួរឲ្យកត់សម្គាល់នៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិមេដឹកនាំវ័យ80ឆ្នាំរូបនេះ បានប្រាប់អ្នកយកពលរដ្ឋនៃឯសេតវិមានថាគ្រួសាររបស់លោកចង់ឲ្យលោកចូលឈោះឈ្មោះជាថ្មីម្ដងទៀតប៉ុន្តែលោកមិនចង់សម្រេចចិត្តដោយប្រញាប់ប្រញាល់នោះទេលោកបានបន្តថែមថាលោកមិនមែនមានបំណងឈោះឈ្មោះនេះដោយសារតែគូប្រជែងចាស់របស់លោកក្នុងការបោះឆ្នោតឆ្នាំ2020គឺអតីតប្រធាននីតិបព្តីលោកដូណាល់ត្រាំមកពីគណៈបក្សសាធារណរដ្ឋសម្រេចថានឹងឈោះឈ្មោះជាថ្មីផងដែរនោះទេលោកបៃដិនបានចំណាយពេល2ឆ្នាំដំបូងក្នុងនាម ជាប្រតិភุทបតីដោះស្រាយលើការគម្រាមកំហែងដល់លទ្ធិប្រជាធិបតេយ្យបន្ទាប់ពីអ្នកគាំទ្ររបស់លោកត្រាំបានសម្រកចូលវិមានកាប៊ីតอลរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី6ខែមករាឆ្នាំ2021នឹងបានទទួលយកច័យជំនះស្របច្បាប់ របស់លោក Biden ក្នុងការបោះឆ្នោតពាក់ព័ន្ធនឹងការឈោះឈ្មោះជាថ្មីរបស់លោក Trump លោក Biden បានអះអាងថាស្របតាមច្បាប់នៃរដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកលោកនឹងจัดវិធីនានាឲ្យប្រកាសថាលោក Trump នឹងមិនអាចចូលការតំណែងនឹងខ្លាជាប្រធានាធិបតីបន្ទាប់ម្ដងទៀតជាដាច់ខាតដោយលោក Trump បានរិះគន់គោលនយោបាយរបស់លោក Biden យ៉ាងខ្លាំងហើយបានលើកឡើងថាលោកនឹងធ្វើការប្រកាសអំពីផែនការរបស់លោកនៅសัปดาห์ក្រោយ គណៈបកសាធារណរដ្ឋទទួលសម្លេងគ្រប់គ្រងតិចតួចនៅក្នុងការបោះឆ្នោតកាលពីថ្ងៃអង្គារហើយតំណងជីអាចគ្រប់គ្រងសភាតំណាងរាស្រ្តប៉ុន្តែអំណាចគ្រប់គ្រងលើប្រសិទ្ធភាពគឺពឹងផ្អែកលើការប្រណាំងប្រជែងចំនួន3ដែលកំពុងស្ថិតនៅលើតួលេខប្រកັດប្រគាកគ្នាជាមួយនឹងគណៈបកប្រជាធិបតេយ្យក៏បញ្ជាក់ថាយុទ្ធនយ ik ាររបស់លោក Biden បានផ្ដោតសំខាន់លើការកាពីការកម្រៀមកំហែងដល់លទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិក ការធានាសិទ្ធិរំលូតកូននឹងការលើកដំកើងគោនយោបាយសេដ្ឋកិច្ចលោកក៏បានអះអាងផងដែរថាលោកបានត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយគណៈបកសាធារណរដ្ឋនិងពិភាក្សាអំពីអតិភិបនៅពេលខាងមុខ